ស្វាគមន៍បងប្អូនចូលមកកាន់ Channel ខ្មែរ Fight TV ទាំងអស់គ្នាគណៈពេលនេះខ្ញុំបាទស៊ីណាសូមគោរពជម្រាបសួរដល់ប្រិយមិត្តបងប្អូនទស្សនិកជនទាំងអស់ជាពិសេសអ្នកនិយមនិងស្រឡាញ់គាំទ្រវិស័យកីឡាគុនខ្មែររបស់យើងជាទីគោរពនិងជាទីរាប់អាននៅក្នុងវីដេអូនេះផងដែរខ្មែរ Fight TV ក៏មិននាំអារម្មណ៍បងប្អូនទៅណាឆ្ងាយអំពីវិស័យគុនខ្មែររបស់យើងទេគឺនឹងនាំអារម្មណ៍បងប្អូនទៅដឹងរឿងរ៉ាវកីឡាជាពិសេសគឺការប្រកួតនៅចុងសប្តាហ៍នេះនៅលើសង្វៀនអ្នកតស៊ូកោជុលដែលជាកម្មវិធីប្រកួតមួយដែលជើងឯកប៉ះជាមួយនឹងជើងឯកហើយក៏សូមអធិស្ឋានចំពោះបងប្អូនមួយចំនួនដែលបានរងចាំទស្សនាវីដេអូជាបន្តបន្ទាប់កន្លងមកដោយសារតែសប្តាហ៍កន្លងផុតទៅនេះខ្ញុំបាទតលដែលជាអ្នកធ្វើវីដេអូជាអ្នករៀបចំនៅព័ត៌មានកីឡាសម្រាប់ខ្មែរ Fight TVมันបានចេញនៅវីដេអូរឿងរ៉ាវកីឡាគុនខ្មែរដែលស្របពេលជាមួយនឹងសប្តាហ៍កន្លងផុតទៅនឹងសម្បូរទៅដោយការប្រកួតសំខាន់សំខាន់ជាពិសេសគឺខ្មែរហ្វៃនៅខេត្តកំពង់ស្ពឺដែលមានរយៈពេល2ថ្ងៃកន្លងផុតទៅបាទប៉ុន្តែទោះជាយ៉ាងណាក៏ដោយសូមអធិស្ឋានចំពោះការអាខាននេះឥឡូវនេះយើងបានវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយនឹងរឿងរ៉ាវកីឡារបស់យើងបាទដោយដែលបងប្អូនបានដឹងនឹងទស្សនារួចមកហើយនៅការដាក់នៅចំណងជើងក៏ដូចជាការដាក់នៅ thumbnail នៅខាងក្បាលវីដេអូរបស់ខ្ញុំបាទផ្ទាល់ហ្នឹងគឺដាក់ពាក់ព័ន្ធទៅនឹងគូគេថាគូសងសឹកចាស់ជំរះបញ្ជីឡើងវិញជាលើកទី3ដើម្បីដណ្ដើមយកលុយធំដោយដែលបងប្អូនបានដឹងហើយថាឬតែខ្ញុំនិយាយភាសាបែបនេះគឺប្រកាសណាបងប្អូនអ្នកនិយមឆ្លាញ់គ្រប់គ្រងប្រកាសជាដឹងហើយថាកម្មវិធីអ្វីនៅណាអ្នកណាខ្លះត្រូវវាយបាទសូមជម្រាបផងដែរថានៅថ្ងៃសៅរ៍សប្តាហ៍ក្រោយនេះគឺថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019គឺជាការប្រកួតដ៏កក្រើកមួយដែលថាអីជើងឯកប៉ះជើងឯកដណ្ដើមយកលុយធំបាទសម្រាប់បងប្អូនអ្នកនិយមគ្រប់គ្រងតាមដានការប្រកួតនេះប្រកាសជាដឹងថាអ្នកណាត្រូវជួបអ្នកណាហើយបាទសម្រាប់វីដេអូនេះខ្មែរ Fight TV ក៏នឹងនាំអារម្មណ៍បងប្អូនទាំងអស់ទៅដឹងរឿងរ៉ាវលម្អិតមួយចំនួនពាក់ព័ន្ធទៅនឹងគូប្រកួតមួយគូនេះនៅសប្តាហ៍ក្រោយគឺកម្មវិធីនឹងគឺនឹងប្រព្រឹត្តទៅនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019វេលាម៉ោង5កន្លះតាមដែលនឹងមានការផ្សាយផ្ទាល់តាម page របស់ CNC ក៏ដូចជាទូរទស្សន៍ CNC ផងដែរគឺកម្មវិធីអ្នកតស៊ូគោជុលគុនខ្មែរបាទបាទកម្មវិធីនឹងដោយសារតែមករយៈមុនគឺកម្មវិធីអ្នកតស៊ូគោជុលអ្នកតស៊ូគុនខ្មែរគោជុលនេះគឺរយៈកាលកន្លងផុតទៅនឹងគឺមានការវិលជុំសន្សំពិន្ទុដណ្ដើមខ្សែក្រវ៉ាត់ជាច្រើនចំនួនរួចមកហើយប៉ុន្តែរយៈពេលចុងក្រោយមកទៀតនឹងគឺកម្មវិធីអ្នកតស៊ូគុនខ្មែរកោជុលនេះគឺបានបង្កើតនៅខ្សែក្រវ៉ាត់មួយដែលជាការប្រកួតជម្រុះតាមខេត្តក្នុងនោះមានខេត្តបាត់ដំបងខេត្តកំពង់ស្ពឺខេត្តកំពង់ធំនិងខេត្តកំពង់ចាមដោយការនោះបានជ្រើសរើសរកកីឡាករទម្ងន់60គីឡូក្រាមមួយរូបជាជើងឯកគោជុលទេសចរហ្នឹងគឺកីឡាករចិត្តវិធីដែលចេញមកពីខេត្តបាត់ដំបងហើយបញ្ចប់ទៅនៅការប្រកួតលក្ខណៈប្រដាល់ទេសចរតាមខេត្តហ្នឹងទៅកម្មវិធីគោជុលក៏មិនបានរៀបចំការវិលជុំសន្សំពិន្ទុដោយរជ្ជកាលមុនដែរក៏ប៉ុន្តែគោជុលរឹតតែធ្វើឲ្យកក្រើកលើសង្វៀនរបស់ខ្លួនបន្ថែមទៀតដោយសារតែការប្រកួតជើងឯកប៉ះជើងឯកបាទជើងឯកប៉ះជើងឯកនេះមានន័យថាសុទ្ធតែជាម្ចាស់ខ្សែក្រវ៉ាត់រៀបចំមកប៉ះជាមួយនឹងម្ចាស់ខ្សែក្រវ៉ាត់ដូចគ្នាដើម្បីឈានទៅវគ្គដាច់ព្រាត់ដើម្បីយកប្រាក់រង្វាន់រហូតដល់$14,000មានន័យថាការប្រកួតមានតែ2ប្រកួតតែប៉ុណ្ណោះណានឹងដឹងលទ្ធផលក្នុងការទទួលយកនៅប្រាក់រង្វាន់រហូតដល់$40,000ដោយរជ្ជកាលទី1ជើងឯកប៉ះជើងឯកនឹងគឺបានទៅលើកីឡាករឡុងសុភីសូមបញ្ជាក់ថាឡុងសុភីដែលកាលនោះមានគ្នា4នាក់មានឡុងសុភីរឿងសុភ័ណ្ឌកីឡាករថៃ2រូបគឺកីឡាករកង Thailand គឺកីឡាកររ៉ាំបូដែលការប្រកួតជុំទី1កាលនោះគឺរ៉ាំបូចាញ់ក្រោមចាញ់ដោយពិន្ទុរបស់ឡុងសុភីធ្វើឲ្យឡុងសុភីត្រូវជួបជាមួយនឹងរឿងសុភ័ណ្ឌដែលផ្ដួល
កង Thailand ដោយពិន្ទុដូចគ្នាដែរនឹងចុងក្រោយការប្រកួតផ្ដាច់ព្រាត់នៅរជ្ជកាលទី 1 ជើងឯកប៉ះជើងឯកគឺបានទៅលើកីឡាករឡុងសុភីក្នុងទឹកប្រាក់ចំនួន 4000 ដុល្លារឥឡូវនេះគូដែលយើងនឹងជជែកគ្នានៅពេលបន្ទាប់នេះគឺកីឡាករជើងឯកកូជុលប៉ះជើងឯកកូជុលហើយគីឡូដែលកាល ដំណាំបានជើងឯករៀងរៀងខ្លួននោះគឺគីឡាករហុកសប្រាំដូចគ្នាគឺកីឡាករមឺនសុខុចជាកីឡាករប្រទេសនៃចក្រកម្ពុជាត្រូវជួបប្រកួតដាច់ព្រាត់ពាក់ជើងឯកប៉ះជើងឯកជាមួយនឹងកីឡាករមកពីខេត្តរយឯងគឺកីឡាករណាតាភុនបាទណាតាភុនសូមបញ្ជាក់ថាណាតាភុនគឺជាម្ចាស់ខ្សែក្រវ៉ាត់កូជូរជ្ជកាលទី3បាទរជ្ជកាលទី3ដែលកាលនោះត្រូវជួបជាមួយនឹងផ្ដាច់ព្រាត់ជាមួយនឹងកីឡាករថៃគឺយត់ខុនខុន ហើយយត់ខុនខុនដែលកាលនោះគឺទម្ងន់65គីឡូក្រាមចំណែកឯមឺនសុខុចជើងឯនេះវិញក៏មិនចាញ់កីឡាករណាតាភុនដែរមានខ្សែក្រវ៉ាត់ច្រើនស្ថាប័នមានទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលរជ្ជកាលរបស់ខ្លួនក្រុងខ្សែក្រវ៉ាត់កូជុលក្នុងប្រភេទគីឡូ65គឺរជ្ជកាលទី6បាទរជ្ជកាលទី6នៅលើស្ថានីយទូរទស្សន៍ CNC ដដែលហ្នឹងគឺមានន័យថាអ្នកទាំងពីរកាលដែលខ្លួនវិលជុំសន្សំប្រទេសបន្ទុកឈ្នះខ្សែក្រវ៉ាត់គឺក្នុងរជ្ជកាល3និងរជ្ជកាល6ប៉ុន្តែរឿងដែលប្លែកហើយពិសេសនោះគឺក្នុងប្រភេទគីឡូ 65 គីឡូបាទដោយឡែកសម្រាប់ការប្រកួតវគ្គផ្ដាច់ព្រាត់ជើងឯកប៉ះជើងឯកនៅសប្ដាហ៍ក្រោយថ្ងៃសៅរ៍ 9 វិច្ឆិកាឆ្នាំ 2019 នេះគឺពួកគាត់នឹងជួបគ្នាក្នុង ប្រភេទ គីឡូ ស្រាលជាងកាលដែលគាត់ដណ្ដើមខ្សែក្រវ៉ាត់ទៅទៀតគឺគីឡូ 63 កន្លះអញ្ចឹងមានន័យថាពួកគាត់ទាំងពីរមិនឡើងគីឡូទៅណាទេបែរជាសម្រាប់គីឡូមកវាយត្រឹម 63 កន្លះទៅវិញបាទយើងរំលឹកឡើងវិញចំពោះដំណើរនៃការចូលមកដល់វគ្គផ្ដាច់ព្រាត់របស់អ្នកទាំងពីរគឺ រជ្ជកាលទី 2 ជើងឯកប៉ះជើងឯកមិនខំពីរជ្ជកាលទី 1 ប៉ុន្មានទេគឺដោយមានកីឡាករចូលរួម 4 ប្រកួតក្នុងនោះមានថៃ 2 រូបកម្ពុជា 2 រូបដែលសុទ្ធតែជាម្ចាស់ខ្សែក្រវ៉ាត់លើសពី 3 ឡើងទៅបាទមឺនសុខុចចូលមកដល់វគ្គផ្ដាច់ព្រាត់ដោយផ្ដួលកីឡាករយត់ធុនថងដោយពិន្ទុដែលកីឡាករយត់ធុនថងនេះគឺជាជើងខ្លាំងមួយរូបមកពីប្រទេសជាណាចក្រថៃមានខ្សែក្រវ៉ាត់លើសពី 2 គ្រឿង ហើយកីឡាករយកណាតាភុនគឺមុននឹងចូលមកវគ្គផ្ដាច់ព្រាត់នេះគឺគាត់បានផ្ដួលឡុងសំណាងឲ្យបោះបង់ចោលការប្រកួតដែលអាជ្ញាកណ្ដាលបញ្ឈប់ព្រោះតែបែកខ្លាំងក្រំទឹកទី 3 មុននឹងមកជួបមឺនសុខុចនៅពេលនេះបាទសូមជាស្ដីយើងរំលឹកឡើងវិញបន្តិចកាលពី 5 ឆ្នាំមុនណា សម្រាប់កីឡាករណាតាភុននេះចូលមកប្រកួតនៅលើដីកម្ពុជានេះមិនតិចជាង 10 ដងទេបាទមិនតិចជាង 10 ដងទេក្នុងនោះកីឡាករណាតាភុននេះជួបច្រើនមែនទែនគឺបើតាមការបញ្ជាក់អំពីបងប្រុសស៊ីធូនាថានដែលជាអ្នកប្រធានគូកងកីឡានិងជាអ្នកអធិប្បាយកីឡាដ៏ឆ្នើមនិងល្បីល្បាញមួយរូបនៅក្នុងប្រទេសជាណាចក្រកម្ពុជា ជាពិសេសនៅក្នុងស្ថាប័ន CBS នឹងគឺគាត់បានរំលឹកឡើងវិញហើយថាណាតាភុនមកស្រុកខ្មែរមិនតិចជាង 10 ដងទេក្នុងនោះគេធ្លាប់ឈ្នះផាន់ក្រាន់ 2 ដងធ្លាប់ឈ្នះឡុងសំណាង 2 ដងបាទធ្លាប់ឈ្នះឡុងសំណាង 2 ដងលើកមុនហ្នឹងគឺត្រឹមទឹកទី 2 ទេហើយគួរលើកទី 2 ទឹកទី 3 ឡុងសំណាង ហើយគេក៏ធ្លាប់ឈ្នះមិនសិលាដែលជាកីឡាករគេហៅថាមុខថ្ម ប៉ុន្តែបច្ចុប្បន្នមិនដឹងតែគាត់ទៅទីណាទេបាទហើយគេក៏ធ្លាប់ឈ្នះជាសំនៀងធ្លាប់ឈ្នះអ៊ុំចម្រើនធ្លាប់ឈ្នះច័ន្ទកំលៀបឬក៏ច័ន្ទបលៀបហ្នឹងធ្លាប់ឈ្នះឈៀនហុងធ្លាប់ឈ្នះឈឿនឆៃដែនធ្លាប់ឈ្នះអូរណូចម្ប៉ាសាក់ហើយធ្លាប់ឈ្នះយត់ខុនភុនយត់ខុនភុនថៃដែលជាវគ្គផ្ដាច់ព្រាត់របស់ខ្លួននៅរជ្ជកាលទី 3 ខ្សែក្រវ៉ាត់កូជុល 65 គីឡូក្រាមហ្នឹងគឺឆ្នះយត់ខុនភុនប៉ុន្តែរឿងពិសេសមួយមុនការចូលប្រកួតរបស់អ្នកទាំងពីរមកដល់ខ្ញុំចាំបានថាណាតាភុនធ្លាប់ជួបមឺនសុខុច 2 ដងបាទធ្លាប់ជួបមឺនសុខុច 2 ដងកន្លងទៅហើយគឺជួបនៅប៉ោយប៉ែតដែលរៀបចំនៅកាស៊ីណូឡាគីហ្នឹងកាលនោះមឺនសុខុចយកឈ្នះណាតាភុនដោយពិន្ទុដែលកាលនោះណាតាភុនទើបតែបានខ្សែក្រវ៉ាត់ពី CNC ឬក៏ពីកូជុលទៅថ្មីៗ
ក្រោយមកទៀតនតភុនបាត់មុខប្រមាណជា 4-5 ឆ្នាំមកក្នុងឆ្នាំ2019នេះគឺត្រូវជួបជាមួយមឿនសុខុចម្ដងទៀតនៅឯភ្នំពេញប៉ុន្តែលទ្ធផលមឿនសុខុចនៅតែឈ្នះពិន្ទុនតភុនដដែលដូច្នេះតែមរបស់មឿនសុខុចគឺធ្លាប់ឈ្នះនតភុនចំនួន2ដងរួចមកហើយក្នុងប្រភេទគីឡូ65គីឡូក្រាមប៉ុន្តែការប្រកួតនៅសប្តាហ៍ក្រោយនេះគឺប្រកួតក្នុងប្រភេទគីឡូ63គីឡូក្រាមកន្លះបាទទោះជាយ៉ាងណាក៏ដោយមឿនសុខុចគាត់មានឱកាសឬក៏មានតែមជាងដោយសារតែប្រកួតគ្នា2ដងមឿនសុខុចឈ្នះ2ដងប៉ុន្តែកីឡាទោះបីជាបាល់ទាត់ឬក៏បដាក៏ដោយអ្នកឈ្នះក៏មិនអាចរក្សាបាននៅឈ្នះរៀងដរាបបានទេបើលុះណាតែបើសិនជាพลิกប្រុងប្រយ័ត្នគឺតែងតែផ្លាត់ជាពិសេសបើសិនជាការហ្វឹកហាត់មិនបានដដល់នោះលទ្ធផលប្រកាសជាមិនទទួលបានប្រសើរទេដូច្នេះតែរមមឿនសុខុចមានហើយសង្ឃឹមថាប្រាក់ $4,000 ដុល្លារជាមួយនឹងខ្សែក្រវ៉ាត់ជើងឯកប៉ះជើងឯកនេះមឿនសុខុចមានតែមទី1ឈ្នះ2ដងទី2វាយលើដឹកដីកម្ពុជាប៉ុន្តែកីឡាករទាំងពីរអ្វីដែលយើងអាចកត់សម្គាល់បានគឺថាណាតភុនការប្រកួតលុយធំក៏ដូចជាខ្សែក្បាត់មិនដែលបានរបូតទេទាំងនៅក្នុងស្រុកនិងក្រៅស្រុកចំណែកមឿនសុខុចក៏ដូចគ្នាដែរខ្សែក្បាត់នៅក្នុងប្រទេសជាតិកម្ពុជាដែលមានមឿនសុខុចវិលជុំកំរននិងរបូតពីមឿនសុខុចណាហើយមឿនសុខុចនេះក៏ធ្លាប់ទៅវិលជុំបានខ្សែក្បាត់ប្រាក់ពីសង្វៀនម៉ាក់មួយតៃរបស់ព្រះរាជាណាចក្រថៃផងដែរដូច្នេះកីឡាករទាំងពីររូបសុទ្ធតែជាកីឡាករដែលមានហុងស៊ុយគីឡូលុយធំអញ្ចឹងសង្ឃឹមថាការប្រកួតមួយនេះនឹងក៏ក្រើកលើអ្វីដែលយើងរំពឹងទុកទៅទៀតពីព្រោះមករយៈការចុងក្រោយនេះមឿនសុខុចគាត់វាយឡើងមិនដូចលើកមុនដោយសារតែការមុនទី1គាត់វាយគីឡូធ្ងន់67ឬក៏65វិខុសគីឡូទី2គាត់វាយញឹកញាប់ពេកធ្វើឲ្យរាងកាយឬសាច់របស់គាត់ឆ្អឹងរបស់គាត់មិនអំណោយផលធ្វើឲ្យការប្រកួតមិនល្អមើលប៉ុន្តែការប្រកួតក្នុងប្រភេទគីឡូ63គីឡូក្រាមក៏ដូចជាមានការព្រៀមទុកជាមុនយ៉ាងយូរបែបនេះធានាថាមឿនសុខុចមិនឲ្យខកចិត្តទេខ្ញុំជឿជាក់ថាមឿនសុខុចនឹងធ្វើបានល្អបំផុតហើយអាចទទួលបានទឹកប្រាក់ចំនួន4000ដុល្លារជាមួយនឹងខ្សែក្រវ៉ាត់ដ៏ស្រស់ស្អាតថ្មីស្រឡាំងរជ្ជកាលទី2ក្នុងវគ្គជើងឯកប៉ះជើងឯកប៉ះសម្រាប់វីដេអូនេះគឺខ្ញុំបានមានតែប៉ុណ្្នឹងឯងហើយសង្ឃឹមថាបងប្អូនណាដែលបានឃើញវីដេអូនេះហើយឬក៏ចង់ដឹងនឹងតាមដានវិស័យកីឡាគុនខ្មែររបស់យើងជាបន្តបន្តទៀតសូមជួយចុច Subscribe Channel ខ្មែរ Fight TV ទាំងអស់គ្នាដើម្បីយើងនឹងទៅដឹងរឿងរ៉ាវកីឡាទាំងអស់គ្នាបាទសូមសម្រាប់វីដេអូនេះខ្ញុំបាទស៊ីណាសូមអរគុណសូមគោរពលាបាយបាយ